បាទអឥឡូវមានរឿងចម្លែកមួយទៀតដើមថ្នោតពីរដើមចម្លែកនៅកំពង់ឆ្នាំងទៀតហើយបាទកំពង់ឆ្នាំងទៀតមួយរឿងឲ្យប្លែកទៀតមើលបើថាប្លែកទេប្លែកឲ្យជាប់គ្នាបងនៅខេត្តកំពង់ឆ្នាំងមានដើមថ្នោតពីរដើមពីមុនហ្នឹងពុំសូវមានអ្នកណាឃើញទេឥឡូវនេះល្បីបែកធ្វើឲ្យអ្នកដែលគេទៅមើលព្រួយព្រាទៀតណាដើមថ្នោតមួយបែកចេញជា4ជា5អីចឹងទៅជា9ដើមមកឥឡូវនេះផ្អើលទៅមើលទៀតហីអញ្ចឹងទៅនេះដើមថ្នោតហ្នឹងមើលមិនទេឡាដើមថ្នោតដល់កម្រចំនួន2ដើមដែលពីមុនពុំហ្វឺមានអ្នកណាបានឃើញនឹងចាប់អារម្មណ៍ឡើយចាឥឡូវដើមថ្នោតពីរដើមនេះកំពុងតាក់ទាញអ្នកចង់មើលគឺដើមថ្នោតមួយដើមមានគល់តែមួយបែកមែកជា2ចានិងមួយដើមទៀតមានគល់តែមួយបែកមែកជា9ដើមដើមថ្នោតពីរដើមចាដល់កម្រនេះគឺស្ថិតនៅក្នុងភូមិជំទាវហ្វុកឃុំច្រេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដើម្បីស្វែងយល់ពីការពិតបានស្ដាប់ចា100បាទស្វែងយល់ពីការពិតបានស្ដាប់100ដងមិនស្មើបានឃើញម្ដងនោះនៅរសៀលថ្ងៃ25ខែតុលានាយកព័ត៌មានយើងបានជិះរថយន្តពីក្រុងកំពង់ឆ្នាំងទៅកាន់ភូមិជំទាវហ្វុកដែលមានចម្ងាយផ្លូវប្រមាណជាង40គីឡូម៉ែត្រទើបទៅដល់បើគេធ្វើដំណើរពីក្រុងភ្នំពេញទៅដល់ទីនោះមានចម្ងាយផ្លូវប្រមាណ70គីឡូម៉ែត្រលោកហ្វៀកខឿនអាយុ40ឆ្នាំដែលមានផ្ទះនៅក្នុងភូមិជំទាវហ្វុកទៅមុខខាងដើទល់មុខចាខាងលិចនៃដើមថ្នោតទាំងពីរខាងដើមពីដើមខាងលើនោះបាននិយាយឲ្យអ្នកព័ត៌មានយើងដឹងថាដើមថ្នោតទាំងពីរដើមខាងលើនេះចាដុះក្នុងស្រែរបស់ឈ្មោះពៅនិងប្រពន្ធឈ្មោះហ្វៀករស់នៅក្នុងភូមិឃុំខាងលើតាមឲ្យដឹងចាគឺដើមថ្នោតទាំងពីរដើមនេះមានអាយុប្រមាណ10ឆ្នាំព្រោះលោកបានធ្វើផ្ទះរស់នៅទីនេះជាង6ឆ្នាំហើយពីមុនមកអ្នកស្រុកក្នុងភូមិពុំមានអ្នកណាដឹងថាដើមថ្នោតទាំងពីរដើមដែលដុះចេញពីគ្នាចម្ងាយប្រមាណជាង40ម៉ែត្រនោះមានបែកមែកចាបែបនេះនោះទេគឺទើបតែគេដឹងច្រើនជាង1ឆ្នាំនេះតែប៉ុណ្ណោះហើយដើមថ្នោតមួយដើមបែកមែកជា9ដើមនេះការប៉ັດពីមុនមកការវានៅទៀបល្មមវាដុះបែកមែកជា10ដើមឯណោះអូកាវានៅតូចណាប៉ុន្តែក្រោយមកអ្នកស្រុកក្នុងភូមិបាននាំគ្នាឡើងជន់នៅកណ្ដាលដើមជាកណ្ដាលបដូរដើមថ្នោតមួយដើមហ្នឹងដើម្បីចាប់ហ្វាតសពោចហើយបណ្ដាលឲ្យដើមថ្នោតមួយដើមនោះងាប់ទៅនៅហ្វាតែមែកចំនួន9ដើមតែប៉ុណ្ណោះហើយការពីប្រហែលឆ្នាំមុនគឺមានអ្នកមកពីក្រៅខេត្តចាបានមកសុំទិញដើមថ្នោតដុះបែកមែកជា9នោះនឹងបានកក់ប្រាក់ឲ្យម្ចាស់ដើមថ្នោតចំនួន20ដុល្លារថានឹងមកកោះយកដើមថ្នោតនោះទៅដាំនៅកន្លែងគេប៉ុន្តែក្រោយមកពុំឃើញអ្នកចង់ទិញដើមថ្នោតនោះមកទិញនិងកោះយកទៅឡើយចាប្រជាពលរដ្ឋនៅក្នុងភូមិក៏ដូចជាប្រជាពលរដ្ឋដែលមកពីខេត្តឆ្ងាយឆ្ងាយបានមកឃើញដើមថ្នោតដ៏កម្រនេះសំណូមពរឲ្យម្ចាស់ដើមថ្នោតនិងអាជ្ញាធរមូលដ្ឋានមេត្តាជួយថែរក្សាដើមថ្នោតខាងលើនេះឲ្យបានថិតថេរគង់វង្សបានយូរអង្វែងដើម្បីទុកឲ្យប្រជាពលរដ្ឋនៅខេត្តផ្សេងៗក៏ដូចជាភ្ញៀវទេសចរនានាមកកម្សាន្តមើលនេះសញ្ញាព្រួយនេះដុះពីរដើមមួយដើមដុះជាចេញជា2ចានេះចេញជា9រឿងវាចម្លែកអញ្ចឹងកំពង់ឆ្នាំងរឿងអីប្លែកអញ្ចឹងកំពង់ឆ្នាំងចាបាទសូមបញ្ចប់រឿងចម្លែកចម្លែកនៅខាងកំពង់ឆ្នាំងប៉ុណ្ណឹងហើយខាងព្រៃវែងឯណោះដោយសារតែព័ត៌មាននោះកើតឡើងកាលពីម្សិលថ្ងៃហើយការផ្សព្វផ្សាយនេះច្រើនទៅហើយរឿងស្ត្រីម្នាក់កូនមកចេញត្រីផ្ទុកនៅឃុំស្វាយជ្រុំស្រុកមេសាងខេត្តស្វាយរៀងហើយថាស្ត្រីហ្នឹងគឺគាត់អត់ទាន់មានកូនទេតែមានប្តីហ្នឹងរៀបគេហៅថារៀបមិនមែនជារៀបការទេរៀបសែនព្រេនអីចឹងណាបាទស្រាប់តែដល់ពេលមានផ្ទៃពោះស្រាប់តែចាស់ទុំអីទៅសម្រាលកូនស្រាប់តែចេញមកត្រីផ្ទុកនាំគ្នាផ្អើលកិលផ្អើលទៀតហណារយកទៅអាំងស៊ីហ៊ានអាំងអូតែគាត់អត់ទៅឆ្លោះអីកោបែបគាត់ក្រពេកគាត់អត់ដឹងចាឆ្លោះមើលដឹងយ៉ាងម៉េចឆ្លោះទៅមើលឃើញត្រីផ្ទុកហ្នឹងតែបើសិនជាឧទាហរណ៍ថាគាត់មានលទ្ធភាពបន្តិចឆ្លោះទៅឃើញត្រីចឹងភ្ញាក់ផ្អើលចាមានរឿងមួយទៀតអេមានរឿងអីដល់ម៉ោង